ឈ្មោះសោមភាពហ្នឹងហើយបើសិនជាបាសបាសិកាឬពុទ្ធបរិស័ទដែលចេះចាំធម៌តើអាចសូត្រធម៌នោះជាមួយព្រះសង្ឃបានដែរឬទេនៅក្នុងវត្តក្តីនៅតាមផ្ទះអ្នកស្រុកក្តីបើបានតើអ្នកសូត្រនោះបានអានិសង្ឃខ្លះដែរឬទេចម្លើយគឺសូត្របានអានិសង្ឃដែលប្រកាសគឺសូត្រទៅចាំសូត្រមួយលោកយូរទៅអត់ភ្លេចអាហ្នឹងអានិសង្ឃដែលយើងឃើញច្បាស់មែនទេលោកចាហ្នឹងហើយបាទរឿងក្នុងចិត្តគាត់បានបន់ប្រមាណឫជាតិមុខរបស់អាត្មាមិនដឹងប៉ុន្តែគ្រាន់ថាបើថាលោកសូត្រដល់ពេលហុងយើងចាំយើងសូត្រដែរអញ្ចឹងទីមួយយើងបានស្ងប់ចិត្តមួយលោកព្រោះយើងអត់បានអញ្ញៃគិតទៅណាអញ្ញៃច្រើនមែនទេហ្នឹងហើយហើយទី2ចាំហ្នឹងអានិសង្ឃជាក់លាក់មាន2ហ្នឹងប៉ុន្តែនៅពេលហ្នឹងសូត្រហើយមានចិត្តអឺដាក់គេអញលោកសូត្រអីក៏ចេះអញលោកសូត្រអីក៏ចេះអឺដាក់គេអាហ្នឹងបាបវាសម្រាប់តែពីចិត្តដដែលតែបើយើងសូត្រដោយទី1យើងតាំងចិត្តទៅសូត្រទៅគោរពធម៌ចិត្តយើងស្ងប់ព្រោះយើងនឹកហើយទី2បានចាំវាជាសមាធិមួយដែរប៉ុន្តែ complex តែសូត្រអឺដាក់គេអាហ្នឹងមានអ្នកពិនិត្យមើលខ្លួនឯងចឹងមួយទៀតចំពោះដង្វាយព្រះឬចង្ហាន់ព្រះចាំបាច់ត្រូវតែរៀបថ្វាយព្រះអង្គឬមិនចាំបាច់ព្រោះព្រះអង្គប្រតិពានហើយបើយើងនិយាយថាចាំបាច់ឬមិនចាំបាច់នោះវាអត់ចាំបាច់ទេសេចក្តីជ្រះថ្លារបស់អ្នកណាធ្វើក៏ធ្វើទៅប៉ុន្តែធ្វើមិនប្រកាសត្រូវទាំងអស់ទេបើយើងគិតថាធ្វើព្រះអង្គមកឆាន់អានឹងខុសបដោយប៉ុន្តែបើយើងក្រាន់តែរៀបក្រាន់ថាដូចតាំងចិត្តអញ្ចឹងណាថាដូចព្រះអង្គគង់នៅអញ្ចឹងធ្វើបើថាមិនបានយើងធ្វើឲ្យដូចជាព្រះអង្គគង់នៅអញ្ចឹងប៉ុន្តែដឹងច្បាស់ណាថាក្នុងចិត្តរបស់ព្រះអង្គអត់ឆាន់ទេប៉ុន្តែជាការបញ្ចេញមិនបាច់តែចង្ហាន់ទេសូម្បីតែផ្កាសូម្បីតែគ្រឿងក៏អូបសូម្បីតែពុទ្ធបដិមាសូម្បីពហិយសូម្បីបលាំងព្រះដែលយើងធ្វើហ្នឹងបើសិនជាយើងធ្វើថាព្រះអង្គទទួលខុសហើយតែបើយើងធ្វើគ្រាន់តែបញ្ជាក់ពីសេចក្តីជ្រះថ្លារបស់យើងអាហ្នឹងមានអីធ្វើទៅមិនបាច់តែរឿងចង្ហាន់មួយទេរឿងដាក់ផ្កាក៏ដោយគឺព្រោះពុទ្ធឯណាមកទទួលផ្កាអត់លីងវាមិនដឹងថាបានអីវាគ្រាន់តែថាតំណាងទឹកចិត្តរបស់យើងប៉ុណ្ណឹងទេប៉ុន្តែកុំយល់ថាព្រះសម្មាសម្ពុទ្ធមកទទួលអត់មែនអញ្ចឹងរឿងរបស់យើងទេអ្វីដែលចាំបាច់បំផុតមានគឺការសិក្សាដ៏ត្រឹមត្រូវហើយនិងការប្រតិបត្តិដ៏ត្រឹមត្រូវនេះជាកិច្ចចាំបាច់ដែលជា request ជា requirement recommend ឬក៏ទៅជាអនុសាសន៍គេហៅអញ្ចឹងហ្នឹងហើយនៅពេលដែលព្រះអង្គមុនបរិនិព្វានក្នុងបៃតងលេខ16ដដែលនោះនៅពេលដែលគេបូជាផ្កាទិព្វក៏មានផ្កាមនុស្សក៏មានព្រះអង្គងើបយ៉ាងត្រដាបត្រដួសនៅពេលដែលអាពាធធ្ងន់មុននឹងបរិនិព្វានហ្នឹងប្រាប់អានន្ទថាមនាលអានន្ទតថាគតមិនបានឈ្មោះថាពុទ្ធបរិស័ទបូជាដោយហេតុរបៀបហ្នឹងទេអញ្ចឹងយើងបូជាសម័យនេះយ៉ាងណាក៏មិនដល់សម័យនោះដែរញាផ្កាធ្លាក់មកផ្កាទឹកផងផ្កាធម្មជាតិនឹងវាចេញមកខុសកាលផងពួកមលក្សត្រនឹងយកផ្កាមកបូជាផងត្រឹមស្មងត្រឹមជង្គង់ដើរទៅសិតតផ្កាបូជាព្រះអង្គប៉ុន្តែព្រះអង្គប្រាប់អានន្ទថាតថាគត
មិនបានឈ្មោះថាពុទ្ធបរិស័ទនឹងបានបូជាតថាគតដោយហេតុអញ្ចឹងទេមានន័យថាការធ្វើបូជាទាំងអស់ហ្នឹងមិនស័ក្តិសមទេមិនហាមទេប៉ុន្តែកុំថាធ្វើអញ្ចឹងហ្នឹងគ្រប់ហើយណាវាមិនមែនជាវត្ថុបំណងព្រះអង្គទេបានព្រះអង្គប្រាប់អនន្តបន្តទៀតថាមនាលអនន្តលុះតែភិក្ខុភិក្ខុនីឧបាសកឧបាសិកាសិក្សាដោយត្រឹមត្រូវនិងគោរពប្រតិបត្តិដោយត្រឹមត្រូវដោយសេចក្តីកោតក្រែងនោះទើបជាការបូជាយ៉ាងពិតប្រាកដហៅថាបដិបត្តិបូជាជាបូជាដ៏ឧត្តមវត្ថុបំណងញញុំមើលតែទឹកចិត្តយើងបន្តិចទៅដឹងហើយថាយើងជាម្ដាយឪពុកហ្នឹងស្មាននិយាយពីម្ដាយឪពុកដែលគិតពីអនាគតកូនណាយើងមិនអាចចង់បានតែរបស់ស្អីពីកូនឲ្យដូចកូនយ៉ាងម៉េចក៏អញ្ចឹងទៅទេមែនទេទឹកចិត្តជាម្ដាយឪពុកណាឯពុកដែលទទួលខុសត្រូវអាកូនចង់លេងឆ្នាំញៀនឯណាក៏លេងទៅជក់ឆ្នាំញៀនជក់ម៉ាណាក៏ជក់ទៅឲ្យតាវាឲ្យលុយឲ្យតាខែជុំវាមកជូនប៉ុណ្ណឹងអញខ្វល់អញ្ចឹងទេពុកម្ដាយល្អត្រង់ត្រូវធ្វើអញ្ចឹងទេហ្នឹងហើយប៉ុន្តែបើយើងឃើញកូនគោរពតាមដំបូន្មានយើងដែលយើងចង់បានឲ្យកូនជាអីមួយឧទាហរណ៍កូនខំរៀនចង់ឲ្យកូនរៀនចំដុកទ័រឬក៏ចង់ឲ្យកូនរៀនជា lawyer ឬក៏ស្អីកូននឹងខំរៀនរហូតកូននឹងរៀនចប់បានការងារធ្វើបានមកអាណិអាណើបអីជាមួយយើងហ៎ប៉ុន្តែកូនដើរតាមគន្លងធម៌ខ្លាយជាមនុស្សល្អសប្បាយចិត្តទេសប្បាយចិត្តទេម៉ែឪមែនតើហ្នឹងហើយពពុទ្ធចឹងរឿងបូជាខាងក្រៅនេះមិនមែនជាវត្ថុបំណងព្រះអង្គទេដែលព្រះអង្គខំលះ4អសង្ខៃ100000កាប់ហ្នឹងគឺដើម្បីពំនាំនៅពធហ្នឹងមកឲ្យយើងរៀនមកឲ្យយើងសិក្សាមកឲ្យយើងគោរពប្រតិបត្តិដើម្បីឲ្យបានសម្បត្តិដូចព្រះអង្គដែរសំបីរាហុលជាអរោះរបស់ព្រះអង្គជាបុត្ររបស់ព្រះអង្គនៅពេលដែលព្រះនាងពិម្ពាប្រើឲ្យទៅសុំកំណប់ទ្រព្យពីព្រះអង្គព្រោះព្រះអង្គមានកំណប់ទ្រព្យកើតពីបុណ្យការដែលព្រះអង្គនៅកំណប់ទ្រព្យទាំង4ហ្នឹងយកមិនចេះអស់ហើយទ្រព្យកើតពីបុណ្យព្រះអង្គចេញបួសកំណប់ទ្រព្យទាំងអស់លិចទៅបាត់អស់អញ្ចឹងព្រះនាងពិម្ពាយល់ថាវាជាកម្មសិទ្ធិរបស់ព្រះអង្គបើព្រះអង្គប្រគល់ឲ្យនរណានរនឹងត្រូវបានឲ្យរាហុលទៅសុំមកកំណប់ទ្រព្យហ្នឹងព្រះអង្គថាម៉េចយើងធ្លាប់ឲ្យទ្រព្យធ្លាប់ឲ្យរាជសម្បត្តិទ្រព្យធ្លាប់ឲ្យនៅភោគទ្រព្យច្រើនណាស់ដល់រាហុលរាប់ជាតិជាអនេកមកហើយក៏ប៉ុន្តែវាមិនចេះឆ្អែតឲ្យជាតិណាអស់ជាតិនឹងឲ្យជាតិណាអស់ជាតិនឹងយើងនឹងឲ្យរាហុលនៅកំណប់ទ្រព្យដែលចាយមិនចេះអស់ហើយជាកំណប់ទ្រព្យដែលឆ្អែតក្នុងសង្សារវដ្តគឺធម្មវិន័យនេះឃើញនេះឲ្យរាហុលបួសហើយបង្រៀនឲ្យព្រះរាហុលប្រព្រឹត្តប្រតិបត្តិទីបំផុតរាហុលបានសម្រេចព្រះអរហន្តដូច្នេះព្រះអង្គឲ្យស្អីទៅបុត្ររបស់ព្រះអង្គក៏ព្រះអង្គចង់ឲ្យស្អីនោះមកយើងទាំងអស់គ្នាដែរតែណាស់តែយើងអត់ចង់បានមែនទេយើងចេះតែចង់បាននៅរបស់ស្អីដែលព្រះអង្គចង់ឲ្យឃើញអត់ឃើញអត់ហ្នឹងហើយអ្វីដែលព្រះអង្គឲ្យរាហុលព្រះអង្គអត់មានលក្ខទេក៏ព្រះអង្គឲ្យយើងទាំងអស់គ្នាដែរគឺធម្មវិន័យនេះមាគ៌ានៃការប្រតិបត្តិដ៏ត្រឹមត្រូវនេះឯង
នឹងទី3ការរាប់បាតប្រគេនព្រះសង្ឃនៅក្នុងពិធីបុណ្យផ្សេងផ្សេងគេតែងរៀបចំនៅលើតុនៅលើទីកន្លែងដ៏សមគួរដោយដាក់បាតជាជួរហើយនៅខាងចុងបង្អស់មានដាក់ចាន2មួយចានទទេសម្រាប់ដាក់បាយមួយទៀតដាក់ទឹកសម្រាប់ជ្រលក់ដៃតើមាននៅខាងចុងនោះមិនចាំបាច់ដាក់បានឬទេមិនបាច់ដាក់ក៏បានអានឹងដោយសារចាស់ចាស់យើងនឹកឃើញរឿងមួយដែលនៅក្នុងបិដកលេខ3ជាងហ្នឹងយក្ខសង្យុត្តហ្នឹងនិយាយពីពួកប្រែតម្យ៉ាងហ្នឹងមិនមែនជាអ្នកទទួលអនុមោទនាបុណ្យទេដូចថាជាអ្នកដើរលិតកំហាកលិតរបស់ដែលសៅមងដោយរឿងបញ្ញាករមេត្តាបណបសុអីហ្នឹងពេលគេប្រគេនចង្ហាន់ដល់ព្រះសង្ឃទៅហៀទឹកអំពៅទឹកអីទៅលើដីដើរមកលិតអញ្ចឹងព្រោះបាបកម្មហ្នឹងមិនអាចឲ្យទៅលិតឬក៏ទៅបរិភោគរបស់ស្អីដែលនៅស្អាតបានទល់តែគេដាក់ចោលទៅជារបស់សាមងទៅបានលិតបានហ្នឹងជាបាបកម្មរបស់ពួកហ្នឹងអញ្ចឹងចាស់ចាស់យើងនឹកឃើញរឿងហ្នឹងក៏ពេលដាក់បាតចេះនឹកឃើញទៅដល់ពួកប្រែតហ្នឹងថារបស់ល្អទទួលអត់បានទេបានជាចំក្រោយយកអាដៃឆ្វេងហ្នឹងចាប់ទៀតមិនយកដៃស្ដាំទេដាក់ធ្វើជាកន្ទោងបាយដាបាយដាហ្នឹងមានន័យថាម៉េចនៅពេលហ្នឹងគេធ្វើពិធីបាំងស្គលសោតពឹសដាពឹសដាធัวពឹសដាហើយនឹងមានពាក្យបាយហើយនឹងធัวពឹសដាហ្នឹងវាកាត់អាធัวចេញមកវានៅដាពឹសដាបាយដាហ្នឹងហើយយកទៅចោលកន្លែងណាមួយទៅជាកិច្ចរបស់គាត់ប៉ិនសុទ្ធតែគួរធ្វើអត់បើតាមស្មាតស្មាតថាមិនបាច់ធ្វើប៉ិនថាដឹងប្រវត្តិថាវាកើតមិនស្មាតដឹងតែឲ្យថាពួកចាស់ចាស់យើងគាត់ខុសទាំងអស់ក៏ថ្មមិនថាទេពីព្រោះវាមានប្រវត្តិអញ្ចឹងប៉ុន្តែមិនបានថាមិនបាច់ធ្វើក៏បានបើយើងធ្វើនៅកន្លែងស្រុកយើងនេះអីខូចបរិស្ថានមែនទេយកទៅចាក់ចោលខ្ជិះខ្ជាយទី1ខ្ជិះខ្ជាយទី2ខូចបរិស្ថានពីព្រោះពពួកប្រែតប្រភេទហ្នឹងវាដើរលិតរាល់ថ្ងៃហ្នឹងទោះបីជាយើងមិនដាក់ក៏វាដើរតែលិតតែអញ្ចឹងវាធម្មតារបស់វានោះយល់ទេចាហ្នឹងហើយមួយទៀតចំពោះការអុជធូបចាំបាច់ត្រូវតែអុជឬមិនបាច់ពាក្យតែចាំបាច់ហ្នឹងគ្មានពីណាកំងទេលើយើងអុជទៅអុជហីទៅអញ្ចឹងណាហ្នឹងហើយរឿងប្រពៃណីទេប៉ុន្តែថ្ងៃមុនទៅវត្តយួនយើងដឹងហើយអ្នកធ្វើធូបយួនដែរចិនយួនយួនធ្វើច្រើនជាងចិនមកប៉ុន្តែទៅមើលវត្តគេដុតមកសរសៃគេដុតបន្តិចហ្នឹងដុតអាធូបក៏អូបបន្តិចហ្នឹងខ្លីតិចហើយយើងអ្នកអត់ធ្វើធូបនឹងដុតមកតែដុតលឹងខូចបើហីអស់ហ្នឹងហើយដល់ពេលយល់មែនទែនឈប់ដុតហើយស្មាឈប់ដុតជិត20ឆ្នាំមិនដែលឃើញខូចហុងស៊ុយស្អីបងហ្នឹងហើយយើងត្រូវតែដុតរាល់ថ្ងៃដោយសារជាប់ធัวមួយដែលយើងសូថាអ៊ីមេហេទីបធូបាហ្នឹងមានទៀននឹងធូបជាដើមនេះយូរឆ្លោះមួយអាត្មាទីធัวគេមានអញ្ចឹងអ្នកប្រាជ្ញសម័យមិនដាច់ជួនណាត់តែងដែរហ្នឹងមាននៅក្នុងកាពីបិដកណាអត់ទេហើយមូលហេតុដែលតែងហ្នឹងក៏វាសរសើរមានមូលហេតុដែរពីមុនហ្នឹងវារៀបស្អីច្រើនពេកចាស់យើងដែលតែងហ្នឹងក៏មានបំណងល្អដែររៀបដាប់ធ្នាប់ទៅបាយសីទៅស្អីវាច្រើនពេកអញ្ចឹងដើម្បីកាត់បន្ថយអាច្រើនឲ្យវានៅតិចក៏តែងធัวនឹងមួយទៅឲ្យដុតទៅទៀនធូបទៅបានហើយ
ឲ្យដល់ហើយទៅវាមានបានហើយអីអាច្រើនក៏នៅអាធូបនឹងក៏នៅព្រោះខ្វះការពន្យល់តែខ្វះការពន្យល់ទៅហ្នឹងហើយយើងឲ្យទៅថាខ្វះនេះមិនបានទេខ្វះនោះមិនបានទេមិនមែនតួបញ្ញាទេអានឹងធ្វើតាមទម្លាប់យល់ទេហើយយើងមិនសិក្សាសម័យពុទ្ធមើលអ្នកទៅកាត់ឋានសួគ៌មកកកោកបានធូបណាដុតឧទាហរណ៍ថានាងលិចចទេវធីតាលាចទេវធីតាដែលយកលាចទៅប្រគេនព្រះសារីបុត្រហើយដើរមកវិញពោះចឹកងប់ដួលនៅកណ្ដាលវាលស្រែហ្នឹងណាដុតធូបឲ្យកាត់ឋានសួគ៌ព្រោះឃើញទេអោអ្នកតាមសំពៅប្រហែល500អ្នកទៅជួញតាមសំពៅមានណាយកធូបទៅប៉ុន្តែពេលទឹកវាលិចមកក៏រសាសិលពីអបាសក់ម្នាក់នោះតគ្នានោះលិចអស់ទៅទៅឋានសួគ៌ទាំងអស់នោះមានពីណារៀបប្រឡងឲ្យអនាងអណោជាយកផ្កាណោមព្រៃយកទៅបោជាបច្ច័យដីទៅតាមព្រៃស្ងាត់តែឯងគោមេនោះជុលងប់នៅកដាលផ្លូវនោះនឹងមិនតាន់បានបោជាផងងប់ទៅកឋានសួគ៌បាត់យើងចេះស្ដាប់ដែរប៉ុន្តែអត់យកមកអផ្លាយអត់យកមកវិនិច្ឆ័យយកមកកាត់ដែរយើងស្ដាប់រឿងអីក៏ដោយស្ដាប់ធួអីក៏ដោយគឺត្រូវយកមកវះកាត់ថាអ្ហ្មិចអានឹងបានជាតួបញ្ញាវះកាត់ហើយដល់ពេលយើងលើកជួនកាលយកតែរឿងណាមួយធ្វើតាមគេមកអញ្ចឹងបានអាត្មាការទៅបរិញ្ញាចារ្យនៅក្រសួងហ្នឹងរឿងជ្រោចទឹកអីហ្នឹងមានអាចារ្យមួយក៏ឡើងតវ៉ាហីគាត់យករឿងមកតវ៉ាដែរណាគាត់ថាហីនន្ទយៈបាសក់ធ្វើឲ្យជ្រោចទឹកកាត់ស្អីប្រាសាទហ្នឹងគាត់យកអាហ្នឹងបានអឺហើយមនុស្សរាប់លានកោតអ្នកហ្នឹងមានតែម្នាក់ហ្នឹងហ្នឹងវារឿងរបស់បកគលបើរឿងអាអត់ជ្រោចហ្នឹងមកក៏គោកមែនទេហ្នឹងហើយរឿងហ្នឹងរឿងវាជារឿងចៃដន្យដល់ពេលហ្នឹងគាត់ធ្វើរបស់គាត់វាមិនមែនជាធម៌មិនមែនជាសច្ចៈធម៌ទេបើសិនជាវាជាមេរៀនវាជាសច្ចៈធម៌ព្រះអង្គយកមករៀបជាមេរៀនក្នុងកម្ពីអភិធម្មហើយតែនេះវាជារឿងបកគលណាហ្នឹងហើយរឿងមនុស្សមានរឿងម្នាក់យើងឥឡូវយើងចេះស្ដាប់ហើយរឿងមនុស្សសម័យព្រះរឿងនេះចេះរឿងនោះចុះចណែអាខួរក្បាលទៅចាំអារឿងនោះរឿងរបស់គេសោះហ្នឹងរឿងរបស់គេណាវិសាខាក៏ដោយក៏រឿងរបស់គេណាកុំបាក់ចាំច្រើនពេកត្រូវ focus មកលើធម៌បដិបត្តិខ្លួនឯងវិញញាតិញោមនឹងមានរឿងខ្លួនឯងមួយរឿងដែរមែនអត់ញាតិញោមមានមួយជាតិមិនមានមួយរឿងដូចគ្នាអាត្មាក៏មានមួយរឿងរបស់អាត្មាដែរហ្នឹងហើយអូសម័យក្រោយក្រោយទៀតសង្ស័យពពុតសម័យក្រោយនិយាយរឿងយើងនិយាយដើមយើងវិញផងមករឿងដូចតែគ្នាហ្នឹងហើយខ្លះហ្នឹងអាធោបដិបត្តិអត់ចឹងចង់ដឹងជាជក់ហ្នឹងអោជាជក់ឈ្មោះអីម៉ែជាជក់ឈ្មោះអីអាត្មាថាអោម៉ែជាជក់មានដើមថ្នោតហ្នឹងហើយអញ្ចឹងបានថាបើយើងកាត់មិនបានទេបើយើងបថយទៅណាដូចធូបទៀនអីហ្នឹងពូបហេអីអីឆេះវត្តដែលច្រើនក៏ដោយសារតែរឿងធូបនឹងដែរនៅស្រុកខ្មែរឆេះគាត់ឆេះអីដោយសារតែជើងធូបកំប៉ុងជើងធូបនឹងណាឆេះផ្សារឆេះផ្ទះដោយសារតែរឿងជើងធូបនឹងហ្នឹងហើយហើយដើម្បីឲ្យសុវត្ថិភាពមែនទែនអាត្មាប្រាប់ថាបើផ្ដាច់មិនបានក្នុងករណីផ្ដាច់មិនបានទោះបីនៅលើផ្ទះវាមានកំប៉ុងជើងធូបអីចឹងមែនអត់មកផ្លែទៅហើយយកអាធូបទៅដុតចោលឲ្យក្រមទៅក្រមស្រួលឆេះរាយមកទៅទៀតអត់ផ្លែទៅក៏ប្លុតចេញវិញក៏បានដែរបណ្ឌិតពិតនៅពេលដែលញាតញោមលែងខ្លាំងជាជនអនាថាឲ្យធូបកលែងដុតដែរព្រោះមានទីពឹងពីក្នុងឈប់ពឹងធូប
ទីពឹងពិតប្រកបចេញពីក្នុងយល់ទេហ្នឹងហើយទី5ការសរសេរឈ្មោះអ្នកស្លាប់នៅលើក្រដាសប្រគេនព្រះសង្ឃហើយដុតនៅពេលបាំងស្គាល់មិនចាំបាច់ធ្វើដូច្នេះបានទេឬបាទកន្លែងនេះអាត្មាគិតថារឹតតែមិនត្រូវធ្វើរមងតាំងពីដើមមកមានណាដែលធ្វើចឹងទេប៉ុន្តែវាឆ្លងតាមចិនលោកអាប់ដេតតាមចិនណាឃើញចិនគេដុតក្រដាសនោះវិញឆ្លងមកឥឡូវនឹងពីមុនអត់ដែលសូវឃើញទៅឃើញពីបារាំងមកមុនឥឡូវឆ្លងមកដល់អូស្ត្រាលីអូឆ្លងទៅដល់ស្រុកខ្មែរទៀតលើអាត្មាថាយើងត្រូវមានលំនឹងខ្លួនឯងហ្នឹងហើយអាត្មាវាបួស27ឆ្នាំហើយទើបឃើញប្រហែលឆ្នាំហ្នឹងទេដែលគេនាំគ្នាធ្វើសួរថាដឹកនាំបរិស័ទទៅណាដល់សួរមែនទេគេជឿចឹងហើយណែ being a leaderbeing a leader ជាអ្នកកាច់ចង្កូតឡានមិនអាចតាមការកម្មង់របស់អ្នកជិះទេ true leader ដូចអាត្មាចេញនិយាយរឿងពិតអញ្ចឹងណាអាត្មាអត់បានគិតថានៅញាតិញោមស្អប់ប្រមាណអ្នកទេបើអាត្មាគិតថាញាតិញោមស្អប់ប្រមាណអ្នកមិននិយាយមកដល់ថ្ងៃនេះទេហើយថ្ងៃនេះមានអ្នកពិបាកចិត្តជាមួយអាត្មាច្រើនហើយនិយាយថាក្មេងៗនៅពេលដែលគាត់ស្ដាប់យល់គាត់ពិបាកចិត្តកែម៉ែអត់កើតព្រោះគាត់ជាអ្នករៀនសូត្រនៅពេលរៀនស្ដាប់ធម៌យល់ទៅធម៌វាមានតម្លៃសម្រាប់ជីវិតរបស់គាត់បានគាត់យកទៅនិយាយសម្រាប់តបងប្អូនគាត់ក៏និយាយមិនបាននិយាយមួយម៉ែក៏និយាយមិនបានបានគាត់ដឹងពីទុកលំបាករបស់អាត្មាចុះជាអាត្មាពិបាកមិនទៅហ្នឹងហើយនិយាយយូរហើយបានគាត់យល់គាត់យល់ថាអូអារឿងពិតនេះមិនចេះតែបបស្រួលញ៉ៃណានិយាយមិនស្រួលបែកមាត់មែនអត់ណែហើយចាស់ចាស់យើងច្រើននិយាយថាអីអីទំលាប់ធំជាងច្បាប់ទៅទៀតណែប៉ិនញាតិញោមដើរតាមពុទ្ធមិនជាមនុស្សមិនឆ្លៀសទេពុទ្ធបរិស័ទមានន័យថាម៉េចពុទ្ធបរិស័ទពុទ្ធបរិស័ទមានន័យថាជា fan របស់អ្នកប្រាជ្ញាបរិស័ទមានន័យថាជាអ្នកអង្គុយជុំវិញពុទ្ធៈគឺតួអង្គអ្នកប្រាជ្ញអ្នកដែលនៅជុំវិញអ្នកដែលជាបរិវារអ្នកដែលជាគ្នាគ្នារបស់កំពូលអ្នកប្រាជ្ញទើបសំឈ្មោះថាជាពុទ្ធបរិស័ទពុទ្ធបរិស័ទមិនមែនអ្នកជឿអត់គិតទេពុទ្ធបរិស័ទគឺជាបរិស័ទដែលយកតួបញ្ញាជាធំពុទ្ធសម្ដែងទាំងពីរគឺសទ្ធានិងបញ្ញាញ៉ាបើមានសទ្ធាហើយកុំប្រើកុំភ្លេចប្រើបញ្ញាអញ្ចឹងបញ្ញាមិនមែនរឿងធ្វើតាមទេពាក្យធ្វើតាមអត់កើតបញ្ញាទេប៉ុន្តែមិនមែនបានន័យថាប្រឆាំងទេរបៀបបញ្ញាមិនញាតិញោមមកបញ្ចប់តិចមិនមែនពេលយើងនិយាយគ្នាណាណាមកពីពុទ្ធថាអញ្ចឹងហើយយើងមកឆ្លោះគ្នាមិនមែនទេទាំងដែលយើងអត់យល់មិនមែនទេឧទាហរណ៍ដូចព្រះរដ្ឋបាលព្រះបាទកោរៈជរាជសួរថាហេតុអីបានលោកម្ចាស់ជាកូនអ្នកមាននិយាយពីមាសគួរមកកណោចឹងមនុស្សពីម្ខាងទៅម្ខាងមើលអត់ឃើញហើយឪពុកចង់ឲ្យទៅគ្រប់គ្រងទ្រព្យសម្បត្តិហ្នឹងប៉ុន្តែអត់ទៅហេតុអីបានជាលោកម្ចាស់កូនអ្នកមានហើយសុកចិត្តមកបួសជាវណ្ណៈអត់មានទ្រព្យសម្បត្តិចឹងលោកឆ្លើយថាមហារាជពីព្រោះអាត្មាបានស្ដាប់ធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាឧបនិយតិលោកោអត្ថុវោ
សត្វលោកបន្ទៀងត្រូវជារៀននាំចូលទៅកាន់មរណៈអាត្មាលឺច្បាស់ណាស់ពីព្រះសម្មាសម្ពុទ្ធរូបពេលដែលអាត្មាពិចារណាទៅក៏យល់ច្បាស់ថាពិតជាត្រឹមត្រូវមែននេះពាក្យថាយល់ដោយបញ្ញាមិនមែនទុកបដិសេធអ្នកនិយាយត្រូវទេប៉ុន្តែដល់អ្នកនឹងនិយាយត្រូវបានឯកភាពតាមប៉ុន្តែក្រោយការពិចារណាដោយល្អិតល្អន់ឃើញលោកថាអញ្ចឹងព្រះសម្មាសម្ពុទ្ធត្រាស់ថាសត្វលោកមិនទៀងត្រូវជារៀននាំចូលទៅកាន់មរណៈព្រះពុទ្ធសំដែងអញ្ចឹងទាំងអាត្មាពិចារណាទៅឃើញអញ្ចឹងមែនយល់ទេអញ្ចឹងហ្នឹងហើយអញ្ចឹងលោកមិនចាំបាច់ទៅប្រកាសមួយគេថាមកពីព្រះពុទ្ធថាអញ្ចឹងអីព្រះពុទ្ធថាអញ្ចឹងមែនប៉ុន្តែអាត្មាឯកភាពថាវាអញ្ចឹងមែនអាហ្នឹងបានជាទូបញ្ញារបស់យើងពេលព្រះអង្គត្រាស់វាជាការត្រាស់ដឹងដោយបញ្ញារបស់ព្រះអង្គក៏ប៉ុន្តែនៅពេលដែលយើងយល់វាជាបញ្ញារបស់យើងឃើញទេនឹងចឹងដូចយើងទៅរៀនជាមួយគ្រូគ្រូយកចកឹះ2ហើយនឹង2បូកទៅចេញ4ហើយដល់គេឲ្យធ្វើប្រមាណវិធីហើយមិនបានឯងបូកឃើញ4ព្រោះគ្រូថាអញ្ចឹងមិនមែនទេគ្រូបរៀនអញ្ចឹងមែនប៉ុន្តែយើងបូកទៅវាឃើញអញ្ចឹងមែនអានឹងបានជាបញ្ញារបស់យើងដល់គេយកស្លាប់ព្រៀ2បូក2ឃើញ4អត់ទេអត់ទេព្រោះគ្រូបង្រៀនថាចកឹះ2បូក2បានចេញ4ដល់គេយកស្លាប់ព្រៀ2បូក2ចេញ4ថាអត់ត្រូវអានឹងវាមិនមែនតួបញ្ញាទេតួចាំហើយញាតិញោមយើងសូត្រធម៌ហងៃគឺតួចាំហ្នឹងណាខុសពីហ្នឹងអត់បានហ្មងណែអញ្ចឹងប៉ណ្ណឹងអញ្ចឹងណាអត់មានអីទៀតទេបាទសូមអនុមោទនាបាទអស់មួយទៀតទេអូអឺសួរថាតើពាក្យសុំនិងប្រាថ្នាមានន័យដូចគ្នាឬអត់សុំយើងប្រើសុំនេះមួយសុំនោះមួយសុំតបតល់មែនទេនៅដល់ប្រាថ្នាយើងជួនកាលនៅក្នុងចិត្តទេណាចិត្តបំណងដើម្បីធ្វើអីមួយឬក៏បញ្ចេញមកប្រាថ្នាច្រើនរបស់ឆ្ងាយអាសុំនេះ direct ហើយដល់ប្រាថ្នានេះឆ្ងាយបន្តិចពាក្យខ្មែរយើងប្រើខុសគ្នាបន្តិចហ្នឹងប៉ុណ្ណាអឺប៉ុណ្ណឹងចាចប់អស់ហើយណាអស សាធុសាធុព្រះករុណាគង់លើអាសនៈដតកាន់កានសាងសមរម្យទុំមេតាបាននំរឿងនេះទៀនអត់មានខ្វាំងអង្អោព្រាំងគុណថ្លៃបរិសុទ្ធជាសាវៀងពុតព្រះជាម្ចាស់បានប្រងប្រទានធោះច្បងច្បាំង
តាមពុទ្ធដីកាព្រះប្រទេសនាញ៉ាំងចិត្តសន្តានសត្វនីនីអេដែលមានអង្គវិជានឹងតនហាកិលេសរួតរិតអត់អបបមាបានភ្លឺជ្រាំងថ្លាទាំងប្រុសស្រីគឺគុណអង្គភាពព្រះកំរណាគឺត្រង់ទេសនាប្រងប្រណីតាមពុទ្ធសភាសិទ្ធប្រាយបាលីបានជាសាច់ក្តីខ្លាំងពំខានពីរួងអ្វីម្លេងធរព្រះអង្គស្នាប់ធរផផងពុនពេក្រៃបញ្ចប់អេវងសង្ខេបខ្លីបរិស័ទប្រងស្រីស្ដាយណាស់ណាមិនតន់អង្គចិត្តនឹងសាច់ធោចង់ខត់អង្គវងមិនហ៊ានថាឃើញនើយព្រាំងកាយព្រាំងកាំងរណាសូមសាធុងកាំងចប់សាច់ក្តីសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទមហាកុសលគ្រប់គ្រប់គ្នា